ចាសសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែបម្រើការងារនៅក្នុងប្រទេសកូរ៉េទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំបញ្ញាចូលខ្លួនមកណែនាំអំពី app មួយដែលយើងអាចពិនិត្យថាយើងបានចាក់វ៉ាក់សាំងការពារ COVID-19 រួចរាល់ហើយឬក៏នៅអញ្ចឹងបងប្អូនគ្រាន់តែវាយអក្សរ C double O ហើយនិងអក្សរ V បន្ទាប់មកយើងធ្វើការ search ចាវានឹងបានកម្មវិធីមួយនៅខាងលើនេះចាគឺជីលប្យងខាលីឆុងចាមាន Corona 19ដោយសារតែ app នេះនាងខ្ញុំ down រួចស្រេចអញ្ចឹងយើងគ្រាន់តែចូលទៅក្នុងកម្មវិធីនេះបងប្អូននឹងអាចជ្រើសរើសយកពាក្យចាជ្រើសរើសយកភាសាណាចាសម្រាប់នាងខ្ញុំគឺយកភាសាកូរ៉េដូច្នេះហើយគឺយក Hanguk កបន្ទាប់មកគឺនាងខ្ញុំ hack in ចាបន្ទាប់មកគឺ Thehan Minguk ចា Thehan Minguk គឺបាន syntax រួចហើយយើងចុចពាក្យ hack in បន្ទាប់មកបងប្អូនមើលមកខាងក្រោមនៅផ្នែកខាងស្ដាំគឺមានអក្សរថាអឺមអញ្ចឹងគឺយើងចុចពាក្យថាអឺមចាបន្ទាប់មកថាអឺមចាតួថាអឺមចារហូតមកដល់កន្លែងនេះចាគឺយើងចុចពាក្យថា hack in នៅខាងក្រោមនេះចាបន្ទាប់មកក៏យកពាក្យ hack in ទៀតចាបន្ទាប់មកកុំភ្លេចយើងមើលឃើញកន្លែងចន្លោះដែលគេដាក់ឲ្យគ្រីសអញ្ចឹងបងប្អូនគ្រាន់តែចុចនៅខាងលើគ្រីសមួយទៅគឺវាគ្រីសយកទាំងអស់បន្ទាប់មក hack in ចាបន្ទាប់មកគឺយើងបង្កើតចាភីនីលប៉ូណូមានន័យថាលេខសម្ងាត់សម្រាប់បងប្អូនអញ្ចឹងបងប្អូនត្រូវបង្កើតលេខសម្ងាត់6ខ្ទង់សម្រាប់ខ្លួនឯងចាអញ្ចឹងនាងខ្ញុំនឹងបង្កើតចាគឺចុច2ដងលេខដដែលចាបន្ទាប់មកគឺយើងចេញបែបនេះចាអញ្ចឹងគឺគេឲ្យយើងនឹងព្រូនីនអ៊ីនចឹងនឹងមានន័យថាឲ្យយើងធ្វើការទទួលស្គាល់ថាយើងនឹងជានរណាម្នាក់អញ្ចឹងយើងចុចនៅលើពាក្យថាព្រូនីនអ៊ីនចឹងហាគីចាបន្ទាប់មក hack in ចាបន្ទាប់មកបងប្អូនអាចជ្រើសរើសយកនៅខាងលើរូប4ជ្រុងនៃរូបទូរស័ព្ទ ជូតេផូនព្រូនីន hack in ចាបន្ទាប់មកបងប្អូនប្រាស់ចាទូរស័ព្ទប្រព័ន្ធអ្វីអញ្ចឹងនាងខ្ញុំគឺបានបង្កើតរួចរាល់ហើយប៉ុន្តែឥឡូវដោយសារតែត្រូវធ្វើវីដេអូជូនបងប្អូនគឺនាងខ្ញុំជួយធ្វើឲ្យបងប្រុសម្នាក់គឺគាត់ប្រើទូរស័ព្ទប្រព័ន្ធ KT ចាអញ្ចឹងយើងចុចនៅលើពាក្យ KT បន្ទាប់មកយើងមើលមកខាងក្រោមគឺមានឆុនជេធុងងីណាអញ្ចឹងមានន័យថាយើងត្រូវតែទទួលស្គាល់ទាំងអស់ចាអញ្ចឹងយើងគ្រីសនៅលើពាក្យខាងលើមកគឺគ្រីសទាំងអស់បន្ទាប់មកគឺយើងយកពាក្យថាមុនចាដោយសារបងប្អូនយើងអត់មានចាកម្មវិធី pass in ចឹងទេអញ្ចឹងយើងអាចប្រើនៅពាក្យខាងក្រោមគឺយើងយក message មានន័យថា SMS ចា SMS បន្ទាប់មកគឺយើងចុះឈ្មោះចាដាក់ឈ្មោះរបស់គាត់ឬក៏បងប្អូនដាក់ឈ្មោះរបស់ខ្លួនឯងចាបន្ទាប់មកគឺវាយចាលេខថ្ងៃខែឆ្នាំកំណើតនៅខាងមុខចាខាងក្រោយគឺយើងដាក់លេខ5បើមនុស្សប្រុសមនុស្សស្រីគឺដាក់លេខ6ណាបន្ទាប់មកគឺលេខទូរស័ព្ទរបស់គាត់បន្ទាប់មកគឺយើងចុចពី in ចឹងចា in ចឹងឆុងបូគៀកហាគីចាបន្ទាប់មកយើងយកពាក្យថា hack in នៅខាងស្ដាំដៃចាបន្តិចទៀតគឺលេខចាសម្រាប់ in ចឹងហ្នឹងគឺវាលោតទៅក្នុងលេខទូរស័ព្ទរបស់សម័យខ្លួនដែលយើងកំពុងតែចុះឈ្មោះឲ្យអញ្ចឹងគឺយើងយកលេខចាយកលេខ6ខ្ទង់នោះមកបញ្ចូលចាបន្ទាប់មកយើងចុចពាក្យនៅកន្លែងថា in ចឹង hack in ចាអញ្ចឹងគឺយើងបានទទួលហើយអញ្ចឹងគឺសម័យខ្លួនចាមានឈ្មោះសាំងចែវថ្ងៃខែឆ្នាំកំណើតរបស់គាត់គឺមាននៅលើនេះស្រាប់ចាអញ្ចឹងបើសិនជាបងប្អូនចុះឈ្មោះខ្លួនឯងគឺមានប៉ុណ្ណេះណាចាដោយសារតែវីដេអូនេះគឺបង្ហាញតែឈ្មោះហើយនៅថ្ងៃខែឆ្នាំកំណើតដូច្នេះហើយវាមិនជាបញ្ហាចោតទេដោយសារតែมันមានចាលេខបញ្ជាក់នៅលេខអត្តសញ្ញាណប័ណ្ណបញ្ជាក់នៅខាងក្រោយទេអញ្ចឹងគឺគេដាក់ថាភូនីនអញ្ចឹងវ៉ាឡូហេសមីដាអញ្ចឹងមានថាការចុះឈ្មោះរបស់យើងគឺបានជោគជ័យអញ្ចឹងយើងអាចយកពាក្យខាងស្ដាំយកគួនឆុងបូយន្តងហាគីក៏បានប៉ុន្តែបើសិនជាបងប្អូនមិនទាន់បានភ្ជាប់ជាមួយនឹងប៉ាសពតទេគឺយើងគ្រាន់តែយកពាក្យថា hack in នៅខាងឆ្វេងដៃ
ចាបន្ទាប់មកគឺសម័យខ្លួនគឺចេញបែបនេះដំបូងគឺយើងឃើញកាតនេះពណ៌អញ្ចឹងណាអញ្ចឹងសម្រាប់គាត់គឺគាត់បានចាក់វ៉ាក់សាំងហើយម្ដងហើយអញ្ចឹងបងប្អូនមើលទៅខាងលើចានៅខាងលើវាមានចានៅកន្លែងពណ៌ខៀវនេះគឺផាល់គឺផាគីខាងលើគេបងអស់ណែ Corona អ៊ីលគូយេបាំងជាប់ជុងណែយកបន្ទាប់មកគឺមានពាក្យចាពណ៌ខៀវដិតផាល់គឺផាគីចាយើងចុចនៅលើនឹងមកជាប់ជុងណែយកយន្តងអាណែចាមានន័យថាយើងពិនិត្យមើលនៅការចុះឈ្មោះរបស់យើងឬក៏ការចាក់វ៉ាក់សាំងរបស់យើងនឹងបានទៅដល់ណាដល់ណីហើយអញ្ចឹងណាអញ្ចឹងយើងចុចនៅខាងក្រោមមានពាក្យថាថើមចាថើមគឺចេញមកហើយឈ្មោះរបស់សម័យខ្លួនលេខថ្ងៃខែឆ្នាំកំណើតបន្ទាប់មកឆេជុលហាគីចាឆេជុលហាគីបន្ទាប់មកចា한개증명서 밝히되었습니다. មានន័យថានេះគឺជាចាការបញ្ជាក់របស់គាត់គឺចា vaccine ឈ្មោះរបស់vaccine ដែលគាត់បានចាក់ហ្នឹងគឺ Moderna ចា Moderna ចាអញ្ចឹង Ilcha បានចាក់ហើយកាលពីខែ9ថ្ងៃទី17បន្ទាប់មកចាមានឈ្មោះមន្ទីរពេទ្យនៅខាងក្រោមបន្ទាប់មកយើងគ្រាន់តែចុចពាក្យថា hack in ចាគឺវាបដូរពណ៌ហើយមុនហ្នឹងគឺកាតរបស់យើងហ្នឹងគឺពណ៌រាងស្រអាប់តែបច្ចុប្បន្នគឺយើងឃើញហើយចាយើងមើលមកផ្នែកមកនៅលើកាតចានៅខាងក្រោមចាខាងក្រោមនេះគឺមាន Ilcha Moderna កាលពីខែ9ថ្ងៃទី17គឺគាត់បានចាក់រួចរាល់ហើយអញ្ចឹងសម្រាប់បងប្អូនដែលចង់បញ្ជាក់ចាគឺអាចប្រើប្រាស់ការ download បែបនេះបានចាអញ្ចឹងនាងខ្ញុំសូមបញ្ចប់វីដេអូតែប៉ុណ្ណេះបងប្អូនយើងគឺអាចចែករំលែកទៅចាមិត្តភ័ក្តិអ្នកដែលស្គាល់គ្នាឲ្យគាត់បានដឹងពីរបៀប download កម្មវិធីនេះដើម្បីពិនិត្យមើលណាចា